បាទថ្ងៃនេះចាប់ដើមចេញទៅធ្វើការទៀតបងប្អូនបាទមុននឹងទៅដល់កន្លែងធ្វើការហ្នឹងយើងចុះទិញអីហូបតាមផ្លូវសិនបាទហើយនេះផ្សារតូចមួយបាទនៅតាមផ្លូវណាមានលក់ចំណីពេលព្រឹកអាហារពេលព្រឹកបងប្អូនមាននំមានបង្អែមមានអើយបបរមាននំចុកច្រើនណាស់បងប្អូនផ្លែឈើក៏មានដែរឥឡូវយើងចុះទិញផ្អែមហើយបានបន្តទៅមុខទៀតបាទហើយនេះមុខនំមានចេកចៀនមានសាំវិចមានអីទៀតទៅបងប្អូនទំនងដែរតាបាទហើយយើងងាកមកមើលទិដ្ឋភាពផ្សារនឹងមួយបងប្អូននេះតាមដងផ្លូវអញ្ចឹងទៅវានេះតែប៉ុន្តែថ្ងៃឡើងអត់មានអ្នកលក់ទេបងប្អូនលក់តែព្រឹកៗទេបាទហើយនេះយើងមកដល់កន្លែងការងាររបស់យើងហើយបងប្អូនអញ្ចឹងអ្នកខ្លះក៏ស្រស់ស្រូបពេលព្រឹកខ្លះទៅខ្លះក៏ហើយយើងទៅបងប្អូនបាទហើយឥឡូវយើងចាប់ដើមមកបៀកថ្នាំយើងបាទនេះថ្នាំយើងបៀកតាមជាងក្នុងបន្ទប់ហើយជារបស់យើងគាត់ចាប់ដើមធ្វើជ្រុងបងប្អូនធ្វើជ្រុងធ្វើកែងណាឃើញអញ្ចឹងអៀនកាមេរ៉ាណាបងប្អូនអត់ថតអីហ្នឹងអត់ចង់ឲ្យឃើញមុខទេគឺគិតបែរខ្នងឲ្យថតម៉ាស់កាមេរ៉ាហើយនេះជាងខាងដបូលរៀបចំតឡើងព្រំឡើងអីជូនព្រំជូនអីឡើងដបូលណាហើយការងារហ្នឹងធ្វើបដិញគ្នាបងប្អូនជាងដបូលគេធ្វើដបូលទៅជាងឆ្នាំក៏ធ្វើឆ្នាំទៅជាងការ៉ូធ្វើការ៉ូទៅអូវល់ជុំគ្នាអញ្ចឹងទៅអត់មានអ្នកណាចាំនរណាទេថាធ្វើមុនបានមុនហើយជាងបដាននោះក៏ធ្វើបដានទៅហើយការងារគេប្រញាប់បងប្អូនតែអញ្ចឹងប៉ះតាណាកែទៅនឹងទៅហើយយើងអ្នកធ្វើក៏ចេះតែធ្វើទៅអ្នកកែក៏ចេះតែកែទៅធ្វើម៉េចហើយកាលណាតាយើងនៅចាំមួយមួយវាអត់ងាយហើយតែយើងធ្វើផ្ទះឯកជនមួយមួយទេធ្វើតាមវគ្គតាមស្នើអញ្ចឹងណាហើយមកដល់យើងធ្វើតាមក្រុមហ៊ុនទេទេដល់ពេលគេប្រញាប់គឺសរុបគ្រប់យ៉ាងបណ្ដោយជាងណាធ្វើបានលឿនមុនក៏ហើយអាហ្នឹងវាត្រូវតែប៉ះអីហើយណាធ្វើហើយក្រោយក៏អញ្ចឹងតាមក្រោយអញ្ចឹងទៅដើមប៉ះឆ្នាំអញ្ចឹងទៅបាទហើយប៉ះពាល់ប៉ះពៀជាងតិចតួចអីដើរកែអញ្ចឹងដើមចុះកែរៀងរៀងអីវាក្រុមនេះការ៉ូអីចឹងឯនេះខ្ញុំកំពុងដើរកែឆ្នាំដល់ពេលដែលគេប៉ះឆ្នាំយើងណាវាមានកលិតមានកលាញមានបែកមានអីចឹងណាបងប្អូនយើងឡើងថ្មីពីលើផុតផុតដៃមកព្រោះហ្នឹងវាអត់មានអីត្រូវប៉ះហើយទាំងអស់ទេតែត្រឹមយ៉ាងខ្លះត្រឹមកត្រឹមអីចឹងណាមានបុកមានបែកចឹងទៅតែយើងឡើងមកផុតដៃផុតដៃមកមើលឲ្យពេលយើងឡើងបានស្អាតហើយបានខាងខាត់គេមកខាត់ឲ្យវាស្មើកុំឲ្យមានមុខបិទមុខអីចឹងណាទៅមកក៏រុញថ្នាំរុញអីទៅបញ្ចប់ការងារចឹងទៅបងប្អូនហើយកន្លែងនេះខ្ញុំបៀកដល់ជើងដោយសារកន្លែងនេះគេអត់បិទជើងការ៉ូទេបងប្អូនគេប្រើជ្រីពួកអាជ្រីខ្មៅខ្មៅតែកន្លែងនេះខ្ញុំអត់បានថតជ្រីចែកជូនពុកម៉ែបងប្អូនមើលទេដោយសារឥឡូវនេះក៏កំពុងតែជាប់រវល់បៀកថ្នាំអញ្ចឹងណាបងប្អូនហើយណាមួយជាងបិទជ្រីនោះក៏គាត់អត់ទាន់ឲ្យមកបិទដែរដោយសារអាគារវាច្រើនអញ្ចឹងគាត់ធ្វើអាគារផ្សេងផ្សេងសិនអញ្ចឹងទៅយើងហើយពីមួយទៅមួយអញ្ចឹងទៅណាបងប្អូនពេលគាត់ហើយអាគារមួយហ្នឹងទៅមកគាត់ចូលមកអាគារយើងអញ្ចឹងដល់ពេលអញ្ចឹងទៅការងារហ្នឹងយើងអត់បានថតចែកជូនពុកម៉ែបងប្អូនទស្សនាទេបាទឥឡូវបងប្អូនមកមើលការបៀកបដើសិនទៅបាទហើយនេះយើងបៀកមកផុតដៃអញ្ចឹងណាបងប្អូនបាទយើងអូសស្ដើងមកផុតដៃអញ្ចឹងទៅហើយកន្លែងណាបែកអញ្ចឹងទៅអានោះយើងប៉ះពៅវាពីលើទៀតអញ្ចឹងទៅហើយជាពិសេសតាមជ្រុងតាមកែងអាសាបែកបងប្អូនឆ្នាំជាងឆ្នាំគាត់ដឹងហើយរឿងតាមជ្រុងតាមកែងហ្នឹងពួកគេអាសាប៉ះណាហ្នឹងតាមព្រួយតាមអីហ្នឹងពេលខ្លះទៅជាងខាងក្រៅគាត់ជូននៅវ៉ែវ៉ាន់ចុះឡើងទៅគាត់អត់ដើរតាមទ្វារទេគាត់លោតផ្លោះតាមព្រួយអីចឹងទៅប៉ះវាបែកអីចឹងបងប្អូន តែយើងមិនដឹងធ្វើម៉េចនឹងការងារវាអញ្ចឹងហើយអញ្ចឹងក៏មានតែមកកែអញ្ចឹងទៅហើយគេការងារកែរបស់គេដែររោគ្នាបែកអញ្ចឹងទៅធ្វើទៅធ្វើមកជួសជុលជួសទៅជួសមកព្រមទៅហើយទី3សារដែរបងប្អូនព្រមទៅហើយមកវគ្គនេះអូសចិត្តហើយតិចទៀតទៅកន្លែងផ្សេងទៀតថ្ងៃស្គាល់តែក្នុងឆ្នាំនិងកបិតទៀតបងប្អូនអើយយើងជីវិតជាងឆ្នាំបាទអញ្ចឹងវីដេអូនេះរៀងវែងតិចដែរបងប្អូនដូចជាចិត្តដល់ម៉ោងបាយអញ្ចឹងយើងចំបាយសិនបងប្អូនដោះញ៉ាំបាយបងប្អូនហើយមើលមានអ្នកខ្លះក៏ទៅមកពីទិញម្ហូបទិញអីចឹងទៅហើយអ្នកខ្លះក៏កំពុងរៀបចំហ្នឹងណាបងប្អូនបាទធ្វើម៉េចឯជីវិតយើងធ្វើសំឡងតែប៉ុណ្ណឹងតែសប្បាយពេលបាយយើងជួបគ្នាដល់ស្អែកណាស់តែដាក់អីចឹងណាបងប្អូនហ្នឹងហើយបងប្អូនអើយនិយាយចឹងវីដេអូហ្នឹងក៏មានតែប៉ុណ្្នឹងហើយបងប្អូនសូមអរគុណពុកម៉ែបងប្អូនដែលបានទស្សនាតាំងពីដើមរហូតដល់ចប់ចឹង នេះរងដែរមិនលួចមើលឯងមើលចាំចប់ បងប្អូនដេកនៅបានហើយណាអស់កម្លាំងពលបាយ។